ភាពជោគជ័យគឺជាគ្រូដ៏មានអំនួតហើយវាទាក់ចិត្តមនុស្សឆ្លាតឲ្យគិតថាពួកគេមិនអាចបរាជ័យបានទេខ្ញុំមិនដែលអនុញ្ញាតឲ្យក្រុមការងាររបស់ខ្ញុំរំភើបនឹងភាពជោគជ័យរបស់ខ្លួនឡើយទោះបីជាក្រុមហ៊ុនបានឈរក្នុងលំដាប់កំពូលខ្ពស់បំផុតក្នុងទីផ្សារនិងបានចំណេញប្រាក់រាប់ពាន់លានដុល្លារក៏ដោយនេះគឺជាសម្ដីរបស់លោក Bill Gates ក្រុមហ៊ុន Microsoft ជាក្រុមហ៊ុនយក្សរបស់ពិភពលោកដែលមានតម្លៃជាទឹកប្រាក់500ពាន់លានដុល្លារថ្ងៃទី1ខែធ្នូឆ្នាំ2018គឺជាវេទិកាទី15និយាយអំពីភាពជាអ្នកមានកំពូលរបស់លោក Bill Gates សហស្ថាបនិកក្រុមហ៊ុន Microsoft វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោក Bill Gates មានដូចជាទី1ដើរតាមទស្សនវិស័យរបស់ខ្លួនចូលអ្នកកុំធ្វើការសម្រេចចិត្ត2ដងនៅរឿងតែមួយចូលអ្នកចំណាយពេលនឹកគិតដើម្បីធ្វើឲ្យការសម្រេចចិត្តលើកទី1របស់អ្នកបានរឹងមាំនិងមិនត្រូវពិនិត្យឡើងវិញនៅរឿងមិនចាំបាច់ទស្សនវិស័យរបស់យើងគឺពុំដែលមានការផ្លាស់ប្ដូរឡើយតាំងពីថ្ងៃចាប់ផ្ដើមបង្កើតក្រុមហ៊ុនគាត់បន្តថាតាំងពីនៅវ័យជំទង់អេឡែននិងខ្ញុំបានសម្រេចចិត្តថាលទ្ធភាពនៃការធ្វើឲ្យគ្រប់ផ្ទះនិងគ្រប់អាជីវកម្មមានកម្មវិធី Microsoft គឺជាគោលដៅប្រកបនិយមទី2អភិវឌ្ឍក្រុមការងារឲ្យមានសមត្ថភាពខ្ពស់ភាពល្បីល្បាញនៅក្នុងក្រុមហ៊ុនជាង40ឆ្នាំកន្លងមកនេះគឺដោយសារការចូលរួមជួយពីបុគ្គលិកដែលមានសមត្ថភាពច្រើនណាស់ទើបធ្វើឲ្យក្រុមហ៊ុនទទួលបានជោគជ័យ Get យល់ថាប្រសិនបើក្រុមហ៊ុនមានដំណើរការមិនល្អគឺដោយសារការខិតខំប្រឹងប្រែងធ្វើការនិងភាពជឿទុកចិត្តគ្នាមានកម្រិតទាបជោគជ័យរបស់យើងគឺពិតជាពឹងផ្អែកលើភាពជាដៃគូដែលយើងមានតាំងពីចំណុចចាប់ផ្ដើមក្រុមហ៊ុនមកម្ល៉េះទី3គិតឲ្យបានវែងឆ្ងាយកត្តាគន្លឹះមួយដែលខ្ញុំចូលរួមធ្វើឲ្យក្រុមហ៊ុនសម្រេចបាននៅទូនីតិនមុខគេនៅក្នុងឧស្សាហកម្មកុំព្យូទ័រនេះគឺការផ្ដោតជាទូទៅរបស់ក្រុមហ៊ុនសម្រាប់គោលដៅរយៈពេលវែងតើអ្នកគិតថាអ្នកអាចមានប្រពន្ធតែមួយនឹងបានដែរឬទេសម្រាប់ខ្ញុំការជ្រើសរើសការងារគឺដូចជ្រើសរើសប្រពន្ធអីចឹងខ្ញុំបានបដិញ្ញាចិត្តធ្វើការឲ្យក្រុមហ៊ុនតែមួយការអត់ធ្មត់គឺជាធាតុដ៏សំខាន់បំផុតសម្រាប់ភាពជោគជ័យទី4ធ្វើការស្ដារឡើងវិញឲ្យខ្លាំងមានកំហុសឆ្គងច្រើនណាស់នៅពេលយើងចាប់ផ្ដើមដំបូងព្រោះយើងបានចាប់ផ្ដើមតាំងពីយើងនៅវ័យក្មេងហើយយើងបានធ្វើឲ្យមានកំហុសច្រើនជាងអ្នកដទៃពីអតិថិជនខ្សែធនការមិនគោរពកិច្ចសន្យាឬការសងបំណុលការបង្កើតផលិតផលខុសនិងការជួលមនុស្សមិនត្រឹមត្រូវតែដោយសារកំហុសឆ្គងពីអតីតកាលវាបានធ្វើឲ្យយើងរៀនពីសារៈសំខាន់នៃការស្ដារឡើងវិញឲ្យបានល្អបំផុតទី5មិនត្រូវឈប់រៀនទេទោះបីហ្គេតបានបោះបង់ការសិក្សាក៏ដោយជាទម្លាប់គាត់បានអានសៀវភៅមួយក្បាលក្នុងមួយសប្តាហ៍និងបន្ថែមរយៈពេលសម្រាប់វិសមកាល2សប្តាហ៍ទៀតដើម្បីអានសៀវភៅជារៀងរាល់ឆ្នាំក្នុងមួយជីវិតការងាររបស់គាត់តើហេតុអ្វីបានជាកំពូលអ្នកមានបំផុតលើโลកចំណាយពេលអានសៀវភៅដូច្នេះច
ម្លើយដ៏សាមញ្ញរបស់គាត់គឺការរៀនសូត្រជាការវិនិយោគដ៏ល្អបំផុតតែមួយគត់ដែលគាត់អាចធ្វើបានដូចគ្នានឹងសម្ដីរបស់បេដាស្ថាបនិកសហរដ្ឋអាមេរិក Benjamin Franklin ថាការវិនិយោគចំណេះដឹងគឺផ្ដល់អត្ថប្រយោជន៍ដ៏ល្អបំផុតសរុបសេចក្តីមកដើម្បីអាចដើរតាមទស្សនវិស័យរបស់ខ្លួនចាំបាច់អភិវឌ្ឍក្រុមការងារឲ្យមានសមត្ថភាពខ្ពស់បំផុតគិតឲ្យបានវែងឆ្ងាយធ្វើការស្ដារឡើងវិញឲ្យខ្លាំងនិងមិនត្រូវឈប់រៀនទេដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ